As many of you know, when I preach a sermon, I like to really only have one point, so that I do not go on and on forever. ដោយបងប្អូនបានដឹងហើយពេលខ្ញុំអធិប្បាយខ្ញុំចង់តែមានគោលការណ៍តែមួយទេពីព្រោះខ្ញុំមិនចង់ឲ្យការអធិប្បាយខ្ញុំពេលហោះហើរ In today's lessons, there is a lot in today's lessons, and I was very tempted to preach a very long sermon about many different things. នៅដំណឹងអស់ថ្ងៃនេះគឺថាមានចំណុចសំខាន់ជាច្រើនហើយខ្ញុំហាក់ដូចជាចង់អធិប្បាយច្រើន But instead, I'm only going to pick one thing, and we're just going to talk about one thing today. ក៏ប៉ុន្តែខ្ញុំជ្រើសរើសតែមួយប៉ុណ្ណោះដើម្បីទៅមកអធិប្បាយនៅថ្ងៃនេះ I'm going to talk about worshiping idols, idolatry. ខ្ញុំចង់លើកមកនិយាយអធិប្បាយទៅរឿងការគោរពអ្វី idol នឹងដូចថាគោរពអ្វីផ្សេងគោរពព្រះផ្សេងគោរពអ្វីផ្សេង And today, the Old Testament lesson, right, was the Ten Commandments. ព្រះគម្ពីរដំណឹងល្អតាមសិក្ខាសញ្ញាចាស់និយាយពីរឿងបញ្ញត្តិទាំង10 And primary in the Ten Commandments is that you shall have no other God before me. ចំណុចសំខាន់ជាងគេនៅក្នុងបញ្ញត្តិទី10គឺថាយើងគ្រប់គ្នាមិនត្រូវមានព្រះឯណាក្រៅពីព្រះអង្គឡើយ And then today in the Gospel, we read the famous story of Jesus when he got very angry in the temple. ហើយនៅក្នុងសិក្ខាសញ្ញាថ្មីដំណឹងល្អសញ្ញាថ្មីគឺយើងបានស្ដាប់រឿងហើយគឺព្រះអង្គព្រះយេស៊ូវទ្រង់បានមានភាពខ្ញាល់ខ្លាំងណាស់ពេលបានចូលក្នុងព្រះវិហារ And he made a whip and he chased people out of the temple. គឺទ្រង់បានយកជាខ្សែបំពត់ហើយទ្រង់បានបណ្ដេញមនុស្សទាំងអស់ចេញពីព្រះវិហារ I like this story because it seems like maybe it would be more fun to be a Christian or to be a pastor when you read this story. ខ្ញុំចូលចិត្តរឿងនេះពីព្រោះចង្កោតតែដូចជាមានការត្រេកត្រអាលពេលយើងបានអានរឿងនេះ But Jesus was upset because in the temple people were buying and selling. ព្រះអង្គនឹងមានផាទីល្អទេពីព្រោះនៅក្នុងព្រះវិហារមនុស្សបានយកទៅធ្វើជាយកដំណាក់ត្រង់ទៅជាកន្លែងលក់ទិញដូរ And there's nothing wrong with buying and selling. ការទិញលក់ដូរគឺគ្មានអ្វីខុសទេ There's certainly nothing, I mean some of the stuff they were selling was cattle and sheep. These are things you need for food to live. ហើយរបស់ដែលគេលក់នោះគឺដូចជាគោហើយនឹងជៀមគឺថាគ្មានអ្វីដែលខុសទេពីព្រោះមនុស្សត្រូវការរបស់ទាំងនោះដើម្បីនឹងការរស់នៅ Jesus was so upset, not because buying and selling is bad, but because those people in the temple were worshiping false gods. អ្វីដែលព្រះអង្គមានភាពមិនសប្បាយចិត្តពីព្រោះមិនមែនគេលក់តែនោះទេគឺគេយករបស់ទាំងនោះជាព្រះរបស់គេ See, sometimes when we think of worship, we only think of the outward aspect of worship. ជួនកាលពេលយើងមកថ្វាយបង្គំយើងតែតែគិតថាអ្វីដែលយើងបញ្ចេញទៅខាងក្រៅ But what you worship is what is first in your heart. ក៏ប៉ុន្តែសេចក្តីថ្វាយបង្គំនោះគឺអ្វីដែលនៅក្នុងចិត្តរបស់យើង And for those who were buying and selling in the temple, what's first in their heart was buying and selling. អ្វីអ្នកដែលគេកំពុងតែលក់ដូរនៅក្នុងព្រះវិហារនោះគឺគេនៅក្នុងចិត្តរបស់គេនោះគេគោរពអ្វីនៅក្នុងចិត្តរបស់គេ Anything can become an idol that you worship. គឺអ្វីក៏អាចคล้ายទៅជាព្រះរបស់យើងដែរ In the United States of America, the most common idol is money. នៅក្នុងសហរដ្ឋអាមេរិកយើងនេះគឺអ្វីដែលធម្មតាដែលមនុស្សគោរពនោះគឺប្រាក់គឺលុយ And we all need money, so it's not like money itself is bad. ហើយយើងទាំងអស់គ្នាត្រូវការលុយមិនមែនលុយនោះអាក្រក់នោះទេ The problem is when money is first in your heart. អ្វីដែលបញ្ហានោះគឺបើលុយនោះជាសារៈសំខាន់នៅក្នុងចិត្តរបស់យើង And what I'm about to say is true of all idols, all false gods. អ្វីដែលខ្ញុំនឹងរៀបនិយាយនេះគឺគ្រប់ទាំងអស់ដែលយើងគោរពនោះ When you worship money, when money is first in your heart, no matter how much money you make, it's never enough. បើយើងគោរពលុយបើលុយនោះនៅក្នុងចិត្តរបស់យើងបើយើងមានប្រាក់ប៉ុណ្ណាបើយើងរកបានច្រើនប៉ុណ្ណាក៏ដោយគឺនៅតែមិនគ្រប់គ្រាន់ Whenever you worship a false god, no matter how much you try to please that god, it is never enough, it is never satisfactory. បើយើងគោរពព្រះខុសសូម្បីតែយើងរកបានច្រើនប៉ុណ្ណាអ្វីដែលយើងធ្វើប៉ុណ្ណាក៏ដោយគឺ
គឺនៅតែខ្វះមិនគ្រប់គ្រាន់ So for some of my friends who are having a very hard time right now, their marriage is their idol, their spouse is their idol, and it's the same thing. Because their marriage is first in their heart, before God, no matter how much they love their partner, it is never enough. នៅក្នុងមិត្តភក្តិរបស់មិត្តភក្តិខ្ញុំខ្លះអ្វីដែលគេគោរពនោះគឺជាក្រុមគ្រួសាររបស់គេប្តីប្រពន្ធរបស់គេហើយសូម្បីតែគេខិតខំធ្វើយ៉ាងណាក៏ដោយគឺថាមិនគ្រប់គ្រាន់ពីព្រោះគេយកក្រុមគ្រួសារនោះជាសំខាន់ជាងព្រះ No matter how much they try to please their spouse, no matter how much they try to do for their spouse, it's never enough. ទោះបីតែគេខំធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យស្គាប់ចិត្តដល់ម្នាក់ដែលគេស្រឡាញ់នោះក្រុមគ្រួសារនោះគឺថាមិនគ្រប់គ្រាន់ក៏ប្រសោះ They do love each other. គឺគេស្រឡាញ់គ្នាទៅវិញទៅមក And from the outside of their marriage looking in, it's very hard to watch this happen. ហើយបើខ្ញុំជាអ្នកក្រៅដែលយើងសម្លឹងមើលទៅឃើញក្រុមគ្រួសារគេគឺថាពិបាកនឹងទទួលយក Because marriage is good. ពីព្រោះរវាងក្រុមគ្រួសារជាប្តីប្រពន្ធនោះគឺល្អទេ That they love each other is good. ហើយតែគេស្រឡាញ់គ្នាទៅវិញទៅមកនោះគឺល្អទេ But God is not first. ក៏ប៉ុន្តែគេមិនបានទុកយកព្រះជាមុន They have put their marriage or each other first. គឺគេបានយកប្តីប្រពន្ធក្នុងក្រុមគ្រួសារគេនឹងជាសារៈសំខាន់មុនព្រះ And since that is what is first in their hearts, ពីព្រោះនេះគឺជាអ្វីដែលសំខាន់នៅក្នុងបេះដូងរបស់គេ no matter how much they love each other, it's never enough for the other person. សូម្បីតែគេស្រឡាញ់គ្នាយ៉ាងណាក៏ដោយគឺតែនៅតែមិនគ្រប់គ្រាន់ The other person always wants more. ពីព្រោះម្នាក់ទៀតនោះតែចង់បានលើសជាងទៅទៀត I said money is a common idol in America. And not only is money common, but it's so easy to see how false gods work when you look at money. ខ្ញុំបាននិយាយថាលុយគឺជាអ្វីដែលមនុស្សយកធ្វើជាព្រះនៅក្នុងសហរដ្ឋអាមេរិកគឺថាវាស្រួលណាស់ពីព្រោះគេបានយកព្រះយកលុយទៅជាធំ Everyone who worships money, no matter how many sacrifices they make, no matter how many hours they work, it's always work more, sacrifice more, make more money. អ្នកណាដែលគ្រប់ទាំងមនុស្សដែលគេបានយកប្រាក់ជាធំសូម្បីតែគេខិតខំធ្វើកិច្ចការយ៉ាងណាក៏ដោយខំយ៉ាងណាក៏ដោយគឺថានៅតែមិនគ្រប់គ្រាន់នៅតែខ្វះនៅតែមិនស្កប់ចិត្ត When we worship idols, the idol is never satisfied, it is always hungry. បើយើងគោរពព្រះតន្ត្រីរបស់ដែលយើងគោរពនោះគឺថាមិនដែលគ្រប់ស្កប់គឺថាតែស្រេកឃ្លានជានិច្ច So in the Old Testament, we hear God saying, I am a jealous God. នៅក្នុងព្រះគម្ពីរសញ្ញាចាស់យើងបានឮហើយព្រះអង្គបានចែងទុកប្រាប់ឲ្យយើងថាទ្រង់ជាព្រះដែលប្រច័ណ្ឌ But God is jealous for our sake. ក៏ប៉ុន្តែអ្វីដែលទ្រង់ប្រច័ណ្ឌនោះគឺព្រោះដោយសារយើងទេដោយសារសម្រាប់ល្អចំពោះយើង God is protective of us. គឺទ្រង់ចង់ការពារយើង When we put God first, then it is enough. បើយើងយកព្រះទុកជាមុនគឺយើងស្កប់ចិត្តហើយ Because it is God who always gives to us. ពីព្រោះព្រះទេដែលជាតែងតែផ្ដល់ឲ្យយើង It's God who gives us the gifts of faith and joy and gratitude. គឺព្រះទេដែលបានឲ្យយើងឲ្យរង្វាន់យើងជាតាមរយៈសេចក្តីជំនឿតាមរយៈសេចក្តីអំណរហើយនិងសេចក្តីសុខសាន្ត It is God who has given us His only Son for our sake. គឺព្រះទេដែលបានប្រគល់ព្រះរាជបត្រារបស់ទ្រង់ដើម្បីនឹងប្រយោជន៍យើង So in my life, I can always tell when I'm putting God first. នៅក្នុងជីវិតខ្ញុំផ្ទាល់ខ្ញុំតែងតែដឹងពេលណាខ្ញុំបានទុកព្រះជាមុនសំខាន់ជាងគេបំផុត It's easy to tell. គឺវាស្រួលណាស់ដែលខ្ញុំឃើញនោះ Whenever I feel like I am not enough, whenever I feel like what I'm doing is never enough no matter how hard I try, that's how I know that God is not first in my heart. ពេលណាខ្ញុំមើលទៅចិត្តខ្ញុំនឹកថាអូខ្ញុំអត់ស្កប់សក់ខ្ញុំនៅតែរសាក់រសោតខ្ញុំនៅតែខ្វះពេលនោះហើយខ្ញុំដឹងថាខ្ញុំមិនបានទុកព្រះសំខាន់ជាងគេបំផុត There are many things I could have chosen to preach about in these lessons. គឺពេលនេះពេលខ្ញុំជ្រើសរើសការអธิบายគឺមានច្រើនណាស់ដែលខ្ញុំអាចជ្រើសរើស
I chose to preach about worshiping idols because it is easy to worship an idol and to not realize that you are doing it. ខ្ញុំបានជ្រើសរើសការគោរពព្រះដតីគោរពអ្វីដែលយកជាធំជាងព្រះពីព្រោះវាស្រួលណាស់ស្រួលមែនតែនពេលយើងយកអ្វីនោះសំខាន់ជាងព្រះ Okay, the other 10 commandments, you shall not murder, you can't be confused. Okay? There's no way to do that and to not realize that you're doing it. ហើយនៅក្នុងចំណោមបញ្ញត្តិ10ទៀតនោះគឺបានប្រាប់ថាកុំឲ្យសម្លាប់អាពាក្យកុំឲ្យសម្លាប់នេះវាស្រួលយល់ណាស់គឺថាគ្មានអ្វីដែលធ្វើយើងឲ្យស្ពេចស្ពើទេថាកុំឲ្យសម្លាប់គឺកុំឲ្យសម្លាប់ You shall not commit adultery. Okay, of course you're not going to admit it, but you know that you did it. ហើយមួយទៀតថាកុំឲ្យផិតគឺថាបើយើងធ្វើគឺថាយើងដឹងហើយថាយើងបានធ្វើខុស You shall not steal. All of those commandments. I don't have need to preach on them because you know if you're doing them wrong. ហើយមួយទៀតថាកុំឲ្យលួចបើយើងលួចរបស់គេយើងដឹងហើយគឺថាខ្ញុំមិនចាំបាច់មករៃរាប់ប្រាប់អ្វីលំអិតនោះទេគឺសំណុំយល់ But see, I spent much of my life worshiping false gods, and I did not realize it. ពីព្រោះខ្ញុំបានចំណាយពេលវេលាជាច្រើនក្នុងជីវិតរបស់ខ្ញុំបានគោរពយកអ្វីសំខាន់ធ្វើជាព្រះហើយខ្ញុំខ្លួនឯងអត់បានដឹងថាខ្ញុំធ្វើនោះទេ I spent too much of my life putting other things besides God first. And when I look back on it, what's so sad is then I never even got the things that I was putting first. ពីព្រោះខ្ញុំបានចំណាយពេលវេលាជាច្រើនបានយករបស់នោះធ្វើជាព្រះហើយពេលខ្ញុំបានត្រឡប់ទៅមើលបែរក្រោយមើលអ្វីដែលខ្ញុំធ្វើនោះគឺខ្ញុំមិនអត់បានអ្វីដែលខ្ញុំចង់បាននោះផងដែលខ្ញុំទុកជាព្រះនោះ I think that if Jesus came to our congregation here today, ខ្ញុំគិតថាបើថ្ងៃនេះព្រះអង្គព្រះយេស៊ូវបានមកព្រះវិហារយើង I think he would feel no need to create a whip and to chase us out of our church. ខ្ញុំនឹកថាព្រះអង្គប្រហែលមិនចាំបាច់ធ្វើជាខ្សែរំពាត់ដើម្បីបណ្ដេញយើងនោះទេ I want to end this sermon by thanking all of you. គឺខ្ញុំចង់បញ្ចប់ការអធិប្បាយរបស់ខ្ញុំដើម្បីនឹងសូមអរគុណបងប្អូនទាំងអស់ Because I do stray, as we all do sometimes. ពីព្រោះខ្ញុំចង្ការខ្ញុំវែងដែរដូចជាបងប្អូនដែរចង្ការយើងអាចវែង I'm glad that I have a place that I can come to every Sunday. ក៏ប៉ុន្តែខ្ញុំមានសេចក្តីអរគុណខ្លាំងណាស់ដែលយើងមានព្រះវិហារដែលខ្ញុំអាចមានឱកាសមកថ្វាយបង្គំគ្រប់ពេលថ្ងៃអាទិត្យ Where I can be reminded of what should be placed first. គឺជាកន្លែងដែលបានរំលឹកប្រាប់ដល់ចិត្តខ្ញុំថាអ្វីដែលខ្ញុំគួរតែទុកជាសារៈសំខាន់មុន And now I'm going to end the sermon by going back to the psalm. ហើយខ្ញុំនឹងសូមបញ្ចប់ការអធិប្បាយដើម្បីនឹងបែរមើលទៅដល់ចាក់គម្ពីរទំនុកដំណើរ Because remember I said there's many lessons, but this theme of worshiping false gods actually appears in all of them in some place or another. And at the end of this, turns out, គឺថាខ្ញុំបានជម្រាបពីហើយការគោរពព្រះអ្វីយកជាព្រះហ្នឹងគឺថាវាមានលេចមកគ្រប់កន្លែង And so at the end of the psalm, the very last line, it says, "Let the words of my mouth and the meditation of my heart be acceptable in your sight, O Lord, my strength and my redeemer." នៅក្នុងខ14អោព្រះយេហូវ៉ាជាផ្នត់ដាហើយជាអ្នកប្រោសនោះនៃទូលបង្គំអើយសូមឲ្យពាក្យសម្ដីដែលចេញពីមាត់ទូលបង្គំនិងការរំពឹងគិតក្នុងចិត្តរបស់ទូលបង្គំបានគួរគាប់នៅព្រះនៃទ្រង់ And you know, in our services, almost every time, Ram or Shantana talks about the meditation of our heart. ហើយនៅក្នុងពេលគ្រប់ទាំងអធិប្បាយដូចជាលោកគ្រូរងដូចជាខ្ញុំតែងតែចាក់ដើមឡើងដោយថាក្នុងការរំពឹងគិតក្នុងការពាក្យសម្ដីដែលចេញពីមាត់ទូលបង្គំ So thank you all for providing a place where we can come together and center the meditation of our hearts on what should always come first. សូមអរគុណដែលបងប្អូនបានខិតខំធ្វើជ្រោមជ្រែងព្រះវិហាររបស់យើងដើម្បីឲ្យយើងមានកន្លែងយើងមកថ្វាយបង្គំព្រះអង្គនៅក្នុងរាល់ពេលថ្ងៃអាទិត្យហើយដើម្បីឲ្យចិត្តយើងបានស្និទ្ធស្នាលដើម្បីសញ្ជឹងគិតអ្វីដែលយើងគួរទុកក្នុងចិត្តយើងជាសារៈសំខាន់ធំ